នាមខ្ញុំជាកងទ័ពសូមបញ្ញាចិត្តមិនឲ្យបងប្អូនពិបាកនៅជួរក្រោយទេឬហើយក៏ បងសូមបដិញ្ញាការពារទឹកដីសូមស្ងួនពិសេ ហើយក៏សូមបងប្អូននៅជួរក្រោយទាំងអស់ទុកចិត្តលើកងទ័ពយើងនៅជួរមុខទាំងអស់ហើយក៏ជួសូមជូនពរតាមចាំណយទាំងអស់តែជួបតែសេចក្តីសុខក្តីចម្រើនថ្ងៃនោះវាយន្តហោះវាហោះពីលើរហូតយើងមកបានចុះមកម៉ោង1ម៉ោង2ថ្ងៃត្រង់ តែបំពេញភារកិច្ចនៅជួរមុខតែបើលើដំណឹងមកថាឪពុកអញ្ចឹងតាំងយ៉ាងម៉េចទៅបង លោកចិញ្ចេញចេញ ស្លុតមកមកណា បាទបាទ មកជូនពរចាំណោយឲ្យអឺជួបតែពុទ្ធពរនិងរកស៊ីមានបានជោគជ័យទៅមុខហើយពួកខ្ញុំបដិញ្ញាចិត្តនៅជួរមុខ បង ការពារដាច់ខាតពីស្ត្រីហ៊ានពៀន ទេ ទាហាននៅជួរមុខជួសមុខឲ្យបងប្អូននៅជួរមុខទាំងអស់ បងបងទាំង3នាក់ជាបងប្អូនបង្កើតនឹងគ្នានៅអឺជួរមុខបាទប៉ុន្តែខ្ញុំមិនប្រាប់ថាតំបន់ណា បងលី តែអាហារត្រៀម បងលី ដែលយើងត្រូវហូប សិនហើយសូមស្រង់ ហើយដល់ពេញរោគបុណ្យមិញហ្នឹង ត្រៃគុំកើតទឹកឡើយណាកែវនួនអូង ប៉ុន្មាន ជាតិខ្មែរ អានេះមានត្រីងៀតបងណាបាទមានត្រីងៀតនេះច្រើនគីឡូហើយតម្រូវការបរិយអីតែអីនេះត្រូវបងប្អូនយើងនៅខាងក្នុងអីបងណា ហ្នឹងហើយ បាទអញ្ចឹងត្រូវណានេះខ្ញុំជូនប៉ុណ្ណេះហើយនេះសិតតែរបស់ប្រហុកប្រហុកផ្អករបស់ព្រាមព្រាមអាចហូបជំនួសបាយបានគឺវាអាចជំនួសជាមួយបាយជំនួសជាមួយម្ហូបបានដូចអានេះអីនេះយើងអាចហែកញ៉ាំហូបបាននេះជំនួសព្រោះពេលខ្លះយើងរវល់មមាញឹកពិបាកអង្គការធ្វើម្ហូប ជីវិត បាទហើយសរីនេះប្រហែលជាត្រូវហើយមើលទៅហើយបងប្អូនអធិស្ឋានផងគីឡូថាទិញបរិយខូចសុខភាពប៉ុន្តែតម្រូវការពួកគាត់គឺត្រូវការខ្លាំងណាស់កងទ័ពណាបងប្អូនទាំងអស់គ្នាគួរបញ្ជាក់ផងដែរថាបងបងទាំង3នាក់ជាបងប្អូនបង្កើតនឹងគ្នានៅអឺជួរមុខបាទប៉ុន្តែខ្ញុំមិនប្រាប់ថាតំបន់ណាទេគាត់ថានេះគឺជាវរៈកងទ័ពបាទជួរមុខកំពុងតែក្តៅកគុកប៉ុន្តែឆ្លៀតបាទសុំនៅមេដើម្បីមកបនសពឪពុក បើសិនបង ដែលបានបាទអនិច្ចកម្មបាទពិបាកដែរបងប្អូនកំពុងតែមានបញ្ហាហើយលើដំណឹងថាឪពុកបានបាត់បង់ជីវិតអញ្ចឹងពិបាកដែរអញ្ចឹងដំណឹងនេះបានលេចលឺដល់ខ្ញុំក៏ខ្ញុំដឹកនាំអំណោយបានប៉ុណ្នេះណាជូនបងទាំងអស់គ្នាសម្រាប់ជូនបងយកទៅបងប្អូនយើងនៅជួរមុខបន្តហើយផ្ដាំផ្ញើផងសុគន្ធវាសនាផ្ដាំផ្ញើទៅជួរមុខផងបាទហើយអញ្ជើញហូបប្រសាទាំងអស់គ្នាបាទបងណាពួកអីការឲ្យអញ្ចឹងគឺអត់បែកអំណោយទេក្នុង បែកទេអត់បែក ដឹងតែទៅដល់ហ្មងបងណា បាទបាទទៅពិបាកនេះទៅដល់ថ្ងៃវាតក់លុកយើងមកថ្ងៃហ្នឹងតែ ខ្ញុំ ខ្ញុំនេះខ្ញុំឆ្លៀតតែបងប្អូនស្អែកនេះខ្ញុំត្រូវទៅទៅខាងជួរមុខដែរតែឆ្លៀតហ្នឹងឆ្លៀតមកជួបមកហើយដើម្បីផ្ដល់ជូននេះមានបរិយមានមីមាននំនែកនិយាយទៅរបស់ក្រៀមក្រៀមដែលទុកបានយូរតែពួកបងអាចហូបបានជំនួសជាមួយនឹងបាយជំនួសជាមួយនឹងអីមកហូបបានមានត្រីងៀតមានកមាននំនែកនេះបងចាត់ចែងហ៎បងណា បាទបាទ បាទហើយជូនថវិកាចំនួន50ម៉ឺនទៀតសម្រាប់បងធ្វើដំណើរអីប្រើប្រាស់ផ្សេងផ្សេងៗបងណាគេថាប៉ុណ្្នឹងទេបង ទាហាននៅជួរមុខជួសមុខឲ្យបងប្អូននៅជួរមុខទាំងអស់ បង សូម សូមបដិញ្ញា ថ្លែងអំណរគុណ ការពារ ដល់ម្ចាស់ឧបត្ថម្ភមានកមាននំចំណីបារីមានអីផ្សេងផ្សេងៗគ្រប់មុខនេះមានអំបុកមានអីចឹងណា បាទបាទ បាទក្នុងខ្ញុំនាមខ្ញុំជាកងទ័ពសូមបញ្ញាចិត្តមិនឲ្យបងប្អូនពិបាកនៅជួរក្រោយទេឬហើយក៏សូមបងប្អូននៅជួរក្រោយទាំងអស់ទុកចិត្តលើកងទ័ពយើងនៅជួរមុខទាំងអស់ ជោគ ហើយក៏ជួសូមជូនពរដល់ម្ចាស់អំណោយទាំងអស់ឲ្យជួបតែសេចក្តីសុខក្តីចម្រើនកាលនឹងរកស៊ីមិនបានជួបនឹងពុទ្ធពរបុណ្យកាគឺអាយុវណ្ណៈសុខៈពលៈកមីគ្រាគ្រាឡើយ អ្នកម៉ាត់អ្នកម៉ាត់ហើយបងពេលដែលកំពុងតែបំពេញភារកិច្ចនៅជួរមុខតែបើលើដំណឹងមកថាឪពុកអញ្ចឹងតាំងយ៉ាងម៉េចទៅបង ទេណា ក្នុងនាមយើងជាកូ លោក ន ចិញ្ចេញចេញ ស្លុតមកបងណា បាទបាទ ហើយសុំមេមកអត់អីទេណា អត់អីទេគាត់ឲ្យច្បាប់មក អនុញ្ញាតដែរ បាទបាទ ព្រោះធ្វើម៉េចភារកិច្ចសំខាន់ណាស់បងប្អូនលើកចុងក្រោយហ្នឹងណាគេថាជួបបុកលើកចុងក្រោយហើយអញ្ចឹងបើឮថាមកឮមិនឧបសគ្គតាមផ្លូវ ឧបសគ្គតាមផ្លូវថ្ងៃនោះវាយន្តហោះវាហោះពីលើរហូតយើងមកបានចុះមកម៉ោង1ម៉ោង2ថ្ងៃត្រង់នេះមកចូលមកដល់នេះយប់មកដល់ភូមិយើងយប់វិញ ខ្ញុំសូមជូនពរចាំណោយឲ្យអឺជួបតែពុទ្ធពរនិងរកស៊ីមានបានជោគជ័យទៅមុខហើយពួកខ្ញុំបដិញ្ញាចិត្តនៅជួរមុខការពារដាច់ខាតពីស្ត្រីហ៊ានពៀនមិនឲ្យវាចូលមក ញៀនញីអីទៀតទេការដាច់ខាតគឺការពារ បាទបង ជួបពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ហ៊ានឡើយបង បាទបង សូមសូមជូនពរម្ចាស់អំណោយដែលបានយកអំណោយមកជូនកងទ័ពនៅជួរមុខនិងខ្ញុំជូនពរពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លិតគ្នាណានឹងសុខសុខសប្បាយទាំងអស់គ្នាណាខ្ញុំនឹងជូននឹងការពារទឹកដីនៅខាងមុខជានិច្ចជារៀងរហូតបាទបាទ ហើយខ្ញុំបាទសកុនវាសនានិងពុកម៉ែបងប្អូនទាំងអស់នៅជួរក្រោយក៏សូមអរគុណបងទាំងអស់គ្នាវរៈកងទ័ពក៏ដូចជាបងប្អូនបងប្អូនទាំងអស់ដែលជាវរៈកងទ័ពជួរមុខបើគ្មានពួកគាត់ទេពួកយើងនៅជួរក្រោយមិនអាចរស់នៅឈរបែបនេះទេអញ្ចឹងនេះជាការគុណមួយធំធេងណាស់អរគុណណាស់ពួកអីដោយសារពួកគាត់នៅជួរមុខពួកគាត់ធ្វើដំណើរត្រឡប់ទៅវិញដឹកនាំដោយស្បៀងនេះទៅវិញហើយឮថាឡើងខ្ចីគេទៀត ការខ្ចីគេមកឡើងទេ អូទេមិនថាអីទេប្រហែលនេះដឹកគ្រាន់តែបងណា មានដែរប៉ុន្តែឡាត់មានមានដែរប៉ុន្តែវាខូចមុនមុនថ្ងៃឪស្លាប់ថ្ងៃហ្នឹងខ្ញុំទៅទទួលអំណោយពីខាងអឺសាលាខណ្ឌគាត់យកផ្នត់ទៅដល់កំពង់ស្លៅទៅផ្ទៃឡានបងប្រុសទៅក៏គាំងសិនឥឡូវទុកចោលនៅក្នុងនៅមានតោះស្រ័យចេញឯឡានតម្លៃនៅថ្លៃដែរព្រោះអាឡានឡានទាហានដែរប៉ុន្តែថាវាមិនសិនវាថ្លៃបាទបាទ ហើយសួរបងមួយក្នុងនាមបងជាកងទ័ពអរិយកងទ័ពដែលបងនៅឈរជើងតំបន់ក្តៅកគុកបងក៏មានថាខ្លាចបាត់បង់ជីវិតអីចោលខំគូសាយគឺអត់ទេបងណា អានឹងជាកតបកិច្ចរបស់យើងកតបកិច្ចរបស់យើងជាកូនខ្មែរហើយនឹងក៏ជាកងទ័ពយើងតែបដិញ្ញាចិត្តទាំងទោះទោះជាទូនាទីរបស់យើងបាទបងអរគុណ ទោះបីត្រូវពាក់លីក៏មិនស្ដាយដែរព្រោះជីវិតកងទ័ពទាំងអស់បាននិយាយថាដែលឈរជើងការពារនេះមិនគិតថាខ្លួនឯងស្អែកនឹងមានជីវិតទេអញ្ចឹងអញ្ចឹងពិតជាធំធេងណាស់ខ្ញុំអរគុណបងមែនតើទាំងអស់គ្នាហើយហើយពុកម៉ែបងប្អូនបើឃើញវីដេអូនេះហើយមិនបាច់ឆាតសួរខ្ញុំថាពួកគាត់នៅទីណាទេយើងមិនអាចប្រាប់ទីតាំងទេគ្រាន់តែដឹងថាពួកគាត់គឺជាវរៈកងទ័ពជួរមុខបងប្អូនបង្កើតតែ3នាក់បាទត្រូវមានបាទទុកលំបាកបាទឪពុកបានអនិច្ចកម្មទទួលមរណភាពអញ្ចឹងពួកគាត់ត្រូវមកមើលឪពុកជាលើកចុងក្រោយបាទហើយទៅវិញការការពារមរណភាពទឹកដីធម្មតាអញ្ចឹងអរគុណបងច្រើនបងណាបាទហើយសទ្ធាមួយនេះសុទ្ធតែជារបស់ពុកម៉ែបងប្អូនដែលចូលរួមទុកដាក់ថវិកានៅសកុនវាសនាបាទគឺខ្ញុំចូលរួមអញ្ចឹងខ្ញុំចូលចិត្តចែកបែបហ្នឹងជូនបែបហ្នឹងទៅបានដល់ដៃអញ្ចឹងសូមអានិសង្សបុណ្យមួយនេះបានទៅដល់ពួកយើងដែលជាកូនខ្មែរទាំងអស់គ្នាក៏ដូចជាបងប្អូនខ្មែរអ៊ីស្លាមក្តីដែលពួកគាត់បានជួយច្រកជីវិតខ្ចប់អានេះបុកមានយកបុកអីបានគឺយើងគឺច្រើនណាស់នេះរបស់អឺបងថចេដានៅភូមិមាគបាទហើយមានការចូលរួមពីបងប្អូនច្រើនមែនទែនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចូលរួមអរគុណណាស់បាទអំណោយទាំងអស់នេះដូចរបៀបជាបងប្អូនជួនបងប្អូនអញ្ចឹងបាទបាទបងប្អូនកងទ័ពក៏នឹងខ្ញុំក៏ដូចជាបងប្អូនគ្នាសាច់សាវលហិតឈាមខ្មែរពូជពងសាវតាតែមួយអញ្ចឹងទាំងអស់នេះដូចជាខ្មែរជួយខ្មែររបស់បងប្អូនជូនបងប្អូន បាទបាទ ហើយជូនដល់បងប្អូននៅជួរមុខបន្តហើយឮថាឡានមានបញ្ហាបងចង់សំណូមពរបងប្អូនយ៉ាងម៉េចបង ចង់បានថវិកាសម្រាប់ជួសជុលឡានដើម្បីបំរើអង្គភាពទៀតដឹកបៀងដឹកអីឲ្យតបហូបចឹងបងហ្នឹងហើយឡានហ្នឹងឡានសម្រាប់បំរើអង្គភាពទេប៉ុន្តែឥឡូវខូចអត់មានលុយធ្វើចឹង អូបានន័យថាឡានខូច បាទឡានវាឡោកម៉ាស៊ីន អូហើយអត់មានលុយធ្វើ អត់មានលុយធ្វើ អូឥឡូវបងមានលេខទូរស័ព្ទប្រកាសមួយមកដល់បងប្អូនយើងជួយ ខ្ញុំ071 765 9755 បាទបងបាទអញ្ចឹងបើបងប្អូនចង់មានចិត្តជួយដល់បងបងទាំង3នាក់ដែលឡានបំរើខាងអង្គភាពគឺចាំបាច់ណាស់បាទអញ្ចឹងខ្ញុំសូមដាក់ QR code និងលេខទូរស័ព្ទគាត់នៅក្នុង comment វីដេអូមួយនេះបងប្អូនចូលទៅចង់ចូលរួមជួយគាត់ប្រមាណបានគឺតាមទឹកចិត្តបងប្អូនទេគឺខ្ញុំដាក់ QR code របស់បងប្រុស ចិត្តសុំបងប្អូន គាត់តែចិត្ត រដងរដងឲ្យហ៊ានសុំមិនខ្លាចមេផ្ទោះចឹងបងឥឡូវឡាន2ខូចទាំងពីរ អូ បាទ ធ្វើមិនទេសូម្បីមេក៏ខ្ញុំសុំជំនួសផងដែរបាទធ្វើម៉េចសុំបងប្អូនទៅមានតែបងប្អូនរួបរួមជួយគ្នាទេបាទបាទអញ្ចឹងបើយើងមិនហ៊ាននៅតែមិនមកអញ្ចឹងខូចអត់អាចជិះចប់មកចូលបាយធ្វើដំណើរអញ្ចឹងអធិស្ឋានពីមេផងបាទអរគុណណាស់បងណាអរគុណសូមតាពុកម៉ែបងប្អូនយើងនឹងនេះបាទអរគុណច្រើនបាទហើយនេះបងក្នុងនេះមានផ្អកប្រហុកអីផ្សេងផ្សេងៗទេបងមើលណាតែពាក្យច្រើនសោះរបស់ទុកបានទេអត់មានជូរប្អូនទេបាទត្រូវងៀតអី50ស្មុតឲ្យហើយបុកបាទអីណាណីរបស់ក្រៀមក្រៀមហូបមកទុកបានយូររាប់ខែហូបចោះអញ្ជើញភាសាផ្សាសេចក្តីនឹកដល់ដៃបងប្អូនយើងអស់ចិត្តអរគុណបងណាបងប្អូនគ្នាហើយតស៊ូបន្តទៀតដើម្បីទឹកដីយើងណាបងណាអរគុណបងច្រើនបងប្អូនគ្នានេះបងប្អូនអរគ្នាណានេះហើយអរគុណអរគុណបងអរគុណបាទបាទ